របៀបចូលទៅ block account Telegram ណាមួយដែលយើងចង់ block ចេញកុំឲ្យគេទំនាក់ទំនងឬក៏គេមករំខានយើងទៀតបងប្អូនណាបាទសប្តាហ៍ថ្ងៃនេះសម្បូរណាស់ទៅនៅក្រុម Telegram អ្នកលក់ដូរអនឡាញឬក៏អឺក្រុមផ្សេងផ្សេងគេតែងបង្កើតក្រុមហើយគេ add យើងចូលទៅក្នុងអឺក្រុមរបស់គេនាំឲ្យមានការរំខានដល់យើងអញ្ចឹងបងប្អូនចង់ block ក្រុមគេចោលបងប្អូនតាមដានវីដេអូនេះឲ្យចប់បងប្អូននឹងចេះធ្វើហើយកុំភ្លេចជួយ follow page, like, share ឬក៏ចុច subscribe YouTube ម្នាក់មួយបងប្អូននឹងទទួលបានវីដេអូចំណេះដឹងផ្សេងៗទៀតបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយើងចូលធ្វើទាំងអស់គ្នាបាទជាដំបូងយើងចូលទៅក្នុងកម្មវិធី Telegram មកបាទបាទអញ្ចឹងយើងរកក្រុមមួយណាដែលយើងចង់ប្លុកចោលបងប្អូនបាទខ្ញុំធ្វើខ្លីទេសំណុកបងប្អូនចាប់បានអញ្ចឹងយើងចុចទៅលើក្រុម Telegram ហ្នឹងមកពឹបបន្ទាប់មកបងប្អូនតម្លឹងទៅមកខាងលើបងណាចុចកន្លែង profile គេមកពឹបរួចហើយបងប្អូនចុចកន្លែងត្រេ3ត្រេ3ខាងស្នាមដៃមកពឹបបន្ទាប់មកបងប្អូនមើលនេះអក្សរគេថា block បងណាសុំទោសបាទសុំទោសមានអក្សរ block បងប្អូនចុចភ្លើងមកបាទចុចប្លឹបរួចហើយយើងចុចកន្លែងនេះកន្លែងអក្សរក្រហមមកពឹប OK អញ្ចឹងយើងប្លុករួចរាល់ជាស្រេចស្ថាពរហើយបងណាប៉ុន្តែបើបងប្អូនចង់ទុកតំណាក់តំណងបងប្អូនបាច់លុបបងប្អូនទុកទៅមិនបាច់នេះគេបងប្អូនថយចេញទៅជាការស្រេចប៉ុន្តែបើសម្រាប់បងប្អូនដែលចង់លុប account នេះចេញពីទូរស័ព្ទរបស់យើងបងប្អូនចុចត្រេ3មកពឹបរួចហើយបងប្អូនចុចកន្លែងនេះកន្លែង delete បាទបន្ទាប់មកយើងចុចកន្លែងក្រហមមកមកណាអញ្ចឹង OK បងណាបាត់ហើយបងណាបាទណាបាត់ពី account របស់យើងហើយបាត់ពីកម្មវិធី Telegram យើងហើយបងណាបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងបងប្អូនអរគុណច្រើនសូមជម្រាបលាបាទ។